បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវយើងវិលត្រឡប់ជួបគ្នាសារជាថ្មីម្ដងទៀតហើយអញ្ចឹងវីដេអូនេះដែរគឺខ្ញុំសូមធ្វើការចែករំលែកបងប្អូនតាក់ទងទៅនឹងការផ្ទេរប្រាក់ហ្នឹងហើយគឺផ្ទេរប្រាក់ពីកម្មវិធីតន់ចិត្តទៅកម្មវិធីតន់ចិត្តដូចគ្នាហ្នឹងហើយសម្រាប់កម្មវិធីនេះដែរគឺវាមិនមែនត្រឹមតែការផ្ទេរប្រាក់ពីតន់ចិត្តទៅតន់ចិត្តដូចគ្នាទេបងប្អូនអាចផ្ទេរទៅដូចជាវិញក៏បានផ្ទេរទៅគណនីលីហ៊ូក៏បានផ្ទេរទៅគណនីធនាគារណាផ្សេងក៏បានដែរបងប្អូនណាប៉ុន្តែអ្វីដែលសំខាន់គឺថ្ងៃនេះខ្ញុំសូមធ្វើការចែករំលែកបងប្អូនតាក់ទងទៅនឹងការផ្ទេរប្រាក់ពីកម្មវិធីតន់ចិត្តទៅតន់ចិត្តដូចគ្នានឹងហើយសម្រាប់បងប្អូនដែលមានកម្មវិធីតន់ចិត្តដូចគ្នាបងប្អូនងាយស្រួលមែនទែនបងប្អូនគ្រាន់តែធ្វើការផ្ទេរប្រាក់តាមទូរស័ព្ទគឺបានដូចគ្នាអញ្ចឹងណាហ្នឹងហើយបាទហើយដើម្បីកុំឲ្យខាតពេលវេលាយូរគឺបងប្អូនត្រូវចូលមកកម្មវិធីតន់ចិត្តហ្នឹងមកបាទអញ្ចឹងជាដំបូងគឺបងប្អូនត្រូវចូលមកក្នុងនេះនៅក្នុងកម្មវិធីតន់ចិត្តហ្នឹងមកបាទចូលកម្មវិធីតន់ចិត្តហ្នឹងមកបាទបន្ទាប់មកវានឹងចេញលក្ខណៈបែបនេះលក្ខណៈបែបនេះគឺវាជាលក្ខណៈបែបសេរីថ្មីបងប្អូនណាព្រោះកាលមុនវាគឺកម្មវិធីចាស់កាលពីកម្មវិធីចាស់ខ្ញុំបានធ្វើការចែករំលែកបងប្អូនម្ដងដែរតែដល់ពេលឥឡូវវាចេញលក្ខណៈសេរីថ្មីវាបងប្អូនខ្លះក៏អត់ទាន់ចេះដែរតាក់ទងនឹងកម្មវិធីថ្មីមិនដឹងទៅចូលកន្លែងណាអីកន្លែងណាអញ្ចឹងណាបាទអញ្ចឹងវាមិនជាពិបាកអីប្រហែលនោះទេសម្រាប់បងប្អូនសំខាន់បងប្អូនមើលវីដេអូនឹងពីដើមតចប់ទៅខ្ញុំសង្ឃឹមថាបងប្អូននឹងអាចផ្ទេរប្រាក់បានបាទអញ្ចឹងដើម្បីផ្ទេរប្រាក់បានខ្ញុំចង់ធ្វើការណែនាំបងប្អូនបន្តិចសិនគឺបងប្អូនមុននឹងចូលទៅផ្ទេរប្រាក់នេះនៅកន្លែងផ្ទេរប្រាក់ណាប៉ុន្តែមុននឹងចូលផ្ទេរប្រាក់បងប្អូនចូលមកមើលគណនីយើងសិនទៅហ្នឹងហើយផ្ទាល់គណនីបងប្អូនមានលុយទើបបងប្អូនអាចធ្វើការផ្ទេរប្រាក់បានអញ្ចឹងនៅក្នុងកម្មវិធីណាមួយដែលបងប្អូនចុចទៅគឺវាអត់ឲ្យយើងចូលទេវាលែងតែបងប្អូនត្រូវការវាយនៅលេខកូដ6ខ្ទង់ណាវាយលេខកូដ6ខ្ទង់ចូលសិនទើបវាបានបើកឲ្យព្រោះនៅពេលដែលបងប្អូនធ្វើការទៅបង្កើតតវងហ្នឹងគឺវានឹងទាមទារបងប្អូនប្រើលេខសម្ងាត់6ខ្ទង់អញ្ចឹងណាបាទអញ្ចឹងបងប្អូនដែលមានកម្មវិធីហ្នឹងបងប្អូនពិតជាដឹងលេខកូដ6ខ្ទង់ហ្នឹងបងប្អូនប្រើមួយណាបងប្អូនដាក់លេខហ្នឹងទៅអញ្ចឹងខ្ញុំសូមដាក់លេខកូដខ្ញុំ6ខ្ទង់សិនដើម្បីចូលកម្មវិធីហ្នឹងបាទឥឡូវបន្ទាប់ពីយើងដាក់លេខកូដមកខ្ញុំចុចកន្លែងគណនីអញ្ចឹងវានឹងចេញឲ្យហើយណាលក្ខណៈថាយើងដោះសោបានហើយអញ្ចឹងនេះគណនីខាងលើនេះគេដាក់ថាគណនីតន់ចិត្តជាប្រាក់រៀលណាចំណែកខាងក្រោមនេះជាគណនីតន់ចិត្តជាប្រាក់ដុល្លារអញ្ចឹងនៅពេលដែលបងប្អូនបង្កើតវាភ្លាមវាមានតែ2នេះទេនេះសម្រាប់តន់ចិត្តណាបាទហើយចូលក្រោមនេះគឺគណនីប្រាក់បៀវត្សដោយសារតែខ្ញុំជាមន្ត្រីរាជការខ្ញុំមានប្រាក់បៀវត្សហ្នឹងអញ្ចឹងខ្ញុំបញ្ចូលលេខគណនីនេះទៅហើយដាក់នៅលេខថ្ងៃខែកំណើតទៅគឺយើងនឹងមានគណនីប្រាក់បៀវត្សហ្នឹងហើយសម្រាប់បងប្អូនដែលមានគណនីផ្សេងទៀតបងប្អូនអាចដាក់លេខគណនីហ្នឹងមកហើយដាក់ថ្ងៃខែកំណើតណាវានឹងមានប៉ុន្តែសម្រាប់ខ្ញុំគឺមានតែ3ហ្នឹងទេហើយដើម្បីបងប្អូនអាចធ្វើការផ្ទេរប្រាក់ពីកម្មវិធីនឹងបានទៅកម្មវិធីតន់ចិត្តផ្សេងទៀតលុះត្រាតែគណនីតន់ចិត្តខាងលើ2នេះតន់ចិត្តនេះមានប្រាក់រៀលនិងប្រាក់ដុល្លារមានលុយណាមានលុយបានអាចផ្ទេរបានហើយមានតើមានតែ2ហ្នឹងអញ្ចឹងណាហ្នឹងហើយសម្រាប់អានេះគឺมันអាចផ្ទេរទៅតន់ចិត្តដូចគ្នាបានទេប្រាក់នេះអញ្ចឹងផ្ទេរបានលុះត្រាតែបងប្អូននេះយកអាប្រាក់នៅក្នុងគណនីបៀវត្សរបស់យើងនេះយកមកដាក់នៅក្នុងគណនីប្រាក់នៅក្នុងគណនីតន់ចិត្តនេះទើបយើងអាចផ្ទេរទៅតន់ចិត្តដូចគ្នាបានបាទអញ្ចឹងសម្រាប់ប្រាក់បៀវត្សនេះខ្ញុំមានជាង60,000ជាងបាទអញ្ចឹងដើម្បីផ្ទេរប្រាក់បានឥឡូវឧទាហរណ៍ថាខ្ញុំចង់ផ្ទេរទៅ50,000ទៅគណនីបៀវត្សណាម្នាក់ណា50,000អញ្ចឹងវាលែងតែយើងទាញណាយើងយកពីអានេះយកមកដាក់នៅក្នុងនឹងមកឲ្យបាន50,000ជាងមកហើយយើងអាចផ្ទេរទៅបានហើយបាទអញ្ចឹងដើម្បីផ្ទេរបានគឺត្រូវបងប្អូនត្រូវទៅរកមកថយក្រោយមកបងប្អូនណាបងប្អូនថយក្រោយមក
បាទអញ្ចឹងយើងចូលមកកន្លែងនេះកន្លែងផ្ទេរប្រាក់នឹងមកហ្នឹងហើយណាចូលមកផ្ទេរប្រាក់អញ្ចឹងបងប្អូនត្រូវចូលកន្លែងនេះសិនណាចូលកន្លែងខាងលើគេបងអស់បងប្អូននេះគេដាក់ថារវាងគណនីផ្ទាល់ខ្លួនអញ្ចឹងបងប្អូនចូលកន្លែងហ្នឹងសិនមកបាទចូលមកហើយផ្ទេរប្រាក់សិនទៅផ្ទេរពីគណនីរបស់យើងណាអញ្ចឹងយើងចូលប្រអប់នឹងមកហើយយើងជ្រើសរើសគណនីហ្នឹងគឺជាគណនីយើងត្រូវការផ្ទេរចេញអញ្ចឹងបងប្អូនត្រូវផ្ទេរចេញពីកន្លែងណាអញ្ចឹងមានតែនេះទេនេះប្រាក់បៀវត្សអញ្ចឹងយើងផ្ទេរចេញពីប្រាក់បៀវត្សហ្នឹងមកដោយសារនេះវាមានលុយ60,000ជាងឥឡូវឧទាហរណ៍ថាខ្ញុំផ្ទេរពីអាហ្នឹងយកមកដាក់អានេះអញ្ចឹងយើងត្រូវជ្រើសរើសគណនីផ្ទេរចេញសិនមកគឺយកក្រោមហ្នឹងទៅបាទនេះក្រោមណា65,000បន្ទាប់មកទី2គេដាក់ថាជ្រើសរើសគណនីទទួលអញ្ចឹងគណនីណាដែលទទួលអញ្ចឹងបងប្អូនចុចកន្លែងហ្នឹងមកអញ្ចឹងបងប្អូនត្រូវអាណាអ្នកទទួលណាគណនីមួយណាទទួលអញ្ចឹងខ្ញុំសូមជ្រើសរើសខាងលើខាងលើប្រាក់រៀលនេះវាមានតែ6,600ទេអញ្ចឹងខ្ញុំចង់យកលុយប៉ុណ្ណឹងយកមកដាក់ក្នុងអានេះយកមកដាក់ក្នុងអាលើនេះអញ្ចឹងចុចអាលើហ្នឹងទៅពឹបបាទហើយបន្ទាប់មកខាងក្រោមគេដាក់ថាចំនួនទឹកប្រាក់អញ្ចឹងបងប្អូនចង់ផ្ទេរពីអាលើយកមកដាក់អាក្រោមចំនួនប្រមាណចំនួនលុយប្រមាណអញ្ចឹងខ្ញុំសូមដាក់ថា60,000ចុះខ្ញុំដាក់60,000លេខ6 04 1 2 3 4 05បាទនេះគឺចំនួន60,000អញ្ចឹងរាល់ការដាក់លេខបងប្អូនត្រូវឲ្យវាច្បាស់ណាគេលើច្រឡំទៅ01ឡើង6លានអីចឹងធ្វើម៉េចអញ្ចឹងប៉ុណ្នេះគឺ60,000បាទអញ្ចឹង60,000ហើយបងប្អូនយល់ព្រមមកចុចពីថាយល់នឹងព្រមនឹងមកបាទអញ្ចឹងវាមិនទាន់ហើយទេបងប្អូនមើលទៀតចំនួនទឹកប្រាក់ទៅផ្ទេរប្រហែលមើលសារថ្មីឲ្យផ្ទៀងផ្ទាត់អញ្ចឹងណាគឺ60,000រៀលទៅគណនីនេះឈ្មោះនេះគឺឈ្មោះយើងដដែលហ្នឹងប៉ុន្តែគាត់ថាមកគណនីទាន់ចិត្តអញ្ចឹងបងប្អូនចុចពីថាយល់ព្រមទៀតមកបាទអញ្ចឹងផ្ទេរបានសម្រេចចំនួន60,000ហ្នឹងហើយអញ្ចឹងបងប្អូនអាចថយក្រោយមកបងប្អូនអាចមកមើលសារថ្មីកន្លែងនេះគណនីរបស់យើងនេះមកមើលមកនឹងបងប្អូនឃើញអត់នេះអញ្ចឹងមិញគណនីបៀវត្សរបស់ខ្ញុំគឺ65,000ឥឡូវខ្ញុំផ្ទេរពីអាហ្នឹងយកមកដាក់អាលើនេះអញ្ចឹងអានេះបាន60,600អញ្ចឹងណាបាទគឺយើងផ្ទេរពីអាក្រោមយកមកដាក់អាលើអញ្ចឹងពេលដែលបងប្អូនអាចផ្ទេរមកដាក់អាហ្នឹងហើយបងប្អូនអាចផ្ទេរទៅគណនីតន់ចិត្តណាបានទៀតហើយអញ្ចឹងឥឡូវបងប្អូនចូលថយក្រោយវិញហើយបងប្អូនចូលទៅកន្លែងផ្ទេរប្រាក់ម្ដងទៀតបាទហ្នឹងគឺយើងផ្ទេរប្រាក់ទៅអ្នកដទៃឯងបាទឥឡូវយើងចូលអត់យកលើទេគឺយើងចូលយកអាក្រោមអាទី2បងប្អូនណាដើម្បីយើងផ្ទេរប្រាក់របស់យើងទៅនរណាផ្សេងទៀតបងប្អូនត្រូវយកអាទី2នេះទៅលេខទូរស័ព្ទអញ្ចឹងបងប្អូនចុចអាទី2ហ្នឹងមកបាទអញ្ចឹងខាងលើនេះខាងលើនេះគឺវាដាក់ឲ្យបងប្អូនស្រាប់នេះដុល្លារអីប៉ុន្តែបងប្អូនអត់ត្រូវយកហ្នឹងបងប្អូនចុចកន្លែងហ្នឹងសិនមកបាទចុចកន្លែងហ្នឹងមកអញ្ចឹងបងប្អូនទៅជ្រើសរើសអាកន្លែងយើងដកចេញយើងដកលុយពីណាដើម្បីឲ្យគេអញ្ចឹងមានតែលើនេះទេនេះ60,000អញ្ចឹងបានខ្ញុំចង់ឲ្យបងប្អូនផ្ទេរមកដាក់សិនបានអាចផ្ទេរកើតបើបងប្អូនមានអាគណនីខាងក្រោមបៀវត្សហ្នឹងមិនអាចផ្ទេរចេញទេគណៈបងប្អូនផ្ទេរទៅតន់ចិត្តដូចគ្នាបងប្អូនត្រូវយកលុយមកដាក់ក្នុងតន់ចិត្តសិនអញ្ចឹងខ្ញុំយកបាន60,000អញ្ចឹងខ្ញុំអាចផ្ទេរបានបងប្អូនយកលើហ្នឹងទៅបាទនេះ60,000ជាងហ្នឹងអញ្ចឹងផ្ញើទៅលេខទូរស័ព្ទអញ្ចឹងផ្ញើទៅលេខទូរស័ព្ទមួយណាលេខទូរស័ព្ទហ្នឹងគឺជាលេខទូរស័ព្ទដែលមាន Unity ដូចគ្នាណាឥឡូវខ្ញុំសូមផ្ញើទៅលេខនេះគឺជាលេខរបស់ប្រពន្ធខ្ញុំទេអញ្ចឹងគឺលុយហ្នឹងអត់មានទៅណាទេនៅតែតែអញ្ចឹងខ្ញុំសូមផ្ញើទៅលេខហ្នឹងបាទហើយកន្លែងហ្នឹងដែរគឺសូមបញ្ជាក់បងប្អូនត្រូវតែល្វាយលេខឲ្យត្រូវអញ្ចឹងណាតែវាយលេខខុសហ្នឹងចូលគេហ្នឹងមិនដឹងធ្វើម៉េចទេខ្ញុំអត់ដឹងណៃកន្លែងហ្នឹងអញ្ចឹងបងប្អូនត្រូវវាយទៅព្រោះលេខហ្នឹងគឺមាន Unity ដូចគ្នាដែរហ្នឹងហើយ070 80 30 93ឲ្យច្បាស់អញ្ចឹងទៅបងប្អូនចង់ផ្ញើទៅពីណាក៏បានដែរនេះគឺលេខប្រព័ន្ធខ្ញុំទេអញ្ចឹងខ្ញុំផ្ញើទៅនោះសាក់លបងដើម្បីឲ្យបងប្អូនមើលអញ្ចឹងណាបាទបន្ទាប់ពីប៉ុណ្្នឹងហើយបងប្អូនត្រូវដាក់ខាងក្រោមគេដាក់ថាចំនួនទឹកប្រាក់អញ្ចឹងបងប្អូនដាក់ចំនួនទឹកប្រាក់ទៀតមក
បាទចុចលើហ្នឹងហើយបងប្អូនដាក់ប្រមាណឥឡូវក្នុងគណនីរបស់ខ្ញុំមានតែ 660,000 ឥឡូវខ្ញុំដាក់ទៅ 600,000 បានតែសល់ប្រមាណប៉ុណ្ណឹងបាទខ្ញុំដាក់ 600,000 អញ្ចឹងលេខ 6 0 5 1 2 3 4 5បាទយើងដក 600,000 ចេញហើយគោលបំណងនេះបងប្អូនចង់ដាក់ក៏បានមិនដាក់ក៏បាននៅកន្លែងហ្នឹងណាហ្នឹងហើយតែប៉ុណ្ណឹងក៏បានអាគោលបំណងនឹងមិនបាច់ដាក់ក៏បាននៅកន្លែងនេះមិនបាច់គ្រីសក៏បានដែរអញ្ចឹងតែប៉ុណ្ណឹងគឺវាចេញពាក្យថាយល់ព្រមឲ្យបងប្អូនហើយបាទអញ្ចឹងបងប្អូនចុចពាក្យថាយល់ព្រមទៀតមកបាទនេះអញ្ចឹងបងប្អូនត្រូវពិនិត្យសិនលុយនឹងអត់តន់ទៅបងប្អូនត្រូវមើលនេះចំនួនទឹកប្រាក់ដែលត្រូវផ្ទេរ 60,000 រៀលទៅគណនីនេះឈ្មោះនេះពុទ្ធបរិយអញ្ចឹងណាជាលេខគណនីប្រព័ន្ធខ្ញុំគឺត្រឹមត្រូវហើយអញ្ចឹងបើដឹងថាត្រឹមត្រូវហើយបងប្អូនចុចយល់ព្រមអាសាទៀតមកបាទអញ្ចឹងផ្ទេរបានជោគជ័យបងប្អូននេះវាផ្ញើសារមកនេះផ្ទេរប្រាក់ប៉ុណ្ណេះទៅលេខទូរស័ព្ទហ្នឹងអញ្ចឹងបានជោគជ័យបងប្អូនណាបាទអញ្ចឹងសម្រាប់ការផ្ទេរប្រាក់ទាន់ចិត្តទៅទាន់ចិត្តដូចគ្នាខ្ញុំមានតែប៉ុណ្ណឹងហើយបើបងប្អូនមានចម្ងល់ត្រង់ណាឬក៏មិនទាន់យល់បងប្អូនអាចធ្វើការ comment នៅខាងក្រោមវីដេអូរបស់ខ្ញុំទៅហើយបើចង់ឲ្យខ្ញុំបង្ហាញពីអ្វីទៀតទាក់ទងនឹងកម្មវិធីហ្នឹងបងប្អូនអាច comment នៅខាងក្រោមហ្នឹងទៅខ្ញុំនឹងធ្វើការបង្ហាញបងប្អូនបន្តទៀតអញ្ចឹងណាបាទហើយសង្ឃឹមថាបងប្អូននឹងអាចតាមទាន់កន្លែងហ្នឹងសម្រាប់ការផ្ទេរពីកម្មវិធីទាន់ចិត្តទៅទាន់ចិត្តដូចគ្នាអញ្ចឹងណាបាទអញ្ចឹងសម្រាប់ការបង្ហាញវីដេអូខ្ញុំមានតែប៉ុណ្្នឹងហើយបើបងប្អូនពេញចិត្តរាល់ការបង្ហាញវីដេអូរបស់ខ្ញុំសូមបងប្អូនសូមជួយចុច subscribe ម្នាក់មួយទៅដើម្បីបានព័ត៌មានថ្មីៗទាក់ទងនឹងការប្រើប្រាស់នៅកម្មវិធីទាន់ចិត្តហ្នឹងបាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងបាទសូមអរគុណនិងសូមជម្រាបលា